បាទសួស្តីបងប្អូនយើងបាទហ្នឹងហើយយើងខានចេញវីដេអូយូរដែរហើយហ្នឹងហើយហើយថ្ងៃនេះកូនប្រកាសកូនតូលហ្នឹងហើយចាប់កូនតូលចេញពីរគ្រាប់ហ្នឹងហើយកូនតូលទាំងពីរគ្រាប់ហ្នឹងហើយចាប់ចេញអឺទុកសម្រាប់បងប្អូនយើងចង់បានកូនតូលហ្នឹងហើយកូនតូលហើយហ៊ានល្ងាវហើយហ្នឹងហើយហ៊ានល្ងាវទាំងពីរហ្នឹងហើយចាប់ចេញពីរគ្រាប់ហ៊ានល្ងាវទាំងពីរហ្នឹងហើយហើយគុកមួយណាហ្នឹងហើយគុកមួយណាបងណាគុកមួយហ្នឹងហើយគុកមួយដូចគ្នាហ្នឹងហើយមួយនេះសម្រាប់មួយនេះវិញគុកមួយសលេងកដាលហ្នឹងហើយសលេងកដាលហ្នឹងហើយសម្រាប់បងយើងចង់បានមួយនេះហ្នឹងហើយតាក់តងមកសម្រាប់បងប្អូនដែលចង់បានមួយនេះនេះហ្នឹងហើយគុកមួយសលេងកដាលហ្នឹងហើយកូនតូលហ្នឹងហើយសម្រាប់កូនតូលយើងអត់ទាន់ដឹងច្បាស់ញីដឹងច្បាស់ឈ្មោលទេបងណាហ្នឹងហើយអត់ទាន់ដឹងច្បាស់ទេហ្នឹងហើយសម្រាប់បងប្អូនយើងចង់បានហ្នឹងហើយលក់ធូរថ្លៃបំផុតណាបងណាហ្នឹងហើយលក់តែមួយគ្រាប់លក់តែមួយ 50000 ហ្នឹងហើយមួយ 50000 ឲ្យទេហ្នឹងហើយសម្រាប់បងប្អូនយើងចង់បានហ្នឹងហើយមួយ 50000 ហ្នឹងហើយហើយស្លេងកដាលមួយនេះហ្នឹងហើយមានកែមមានអីហ្នឹងហើយហើយតំចាប់ចេញពីទ្រង់ធំព្រឹកមិញហ្នឹងហើយតំចាប់ចេញមិញមិញមិញដែរហ្នឹងហើយចាប់ចេញមិញមិញដែរហ្នឹងហើយចាប់ចេញព្រឹកនេះហ្នឹងហើយចាប់ចេញពីរគ្រាប់ហ្នឹងហើយហើយនេះគ្រាប់ទី1ហ្នឹងហើយគ្រាប់ទី1ស្រាប់ឲ្យបងប្អូនយើងមើលហ្នឹងហើយស្រាប់បើគាត់ចង់បានហ្នឹងហើយគ្រាប់ទី1ហ្នឹងហើយកូនតូលបញ្ជាក់ណាបងណាកូនតូលបញ្ជាក់ណាហ្នឹងហើយកូនតូលហ្នឹងហើយហើយមកគ្រាប់នេះហ្នឹងហើយមកគ្រាប់នេះគ្រាប់ទី2ហ្នឹងហើយគ្រាប់ទី2គុកមួយដូចគ្នាហ្នឹងហើយគុកមួយដូចគ្នាប៉ុន្តែនេះអាមួយនេះសលេងធំហ្នឹងហើយសលេងធំស្អាតអាមួយនេះសលេងធំស្អាតហ្នឹងហើយគ្រាប់ទី1សលេងកដាលគ្រាប់ទី2នេះសលេងធំហ្នឹងហើយគុកមួយសលេងធំហ្នឹងហើយសម្រាប់បងប្អូនយើងស្រឡាញ់សលេងធំហ្នឹងហើយមានបកែមដូចគ្នាហ្នឹងហើយតែគ្រាន់ថាយើងបញ្ជាក់ថាយើងអត់ទាន់ដឹងច្បាស់តែញីទាន់ដឹងច្បាស់តែឈ្មោលទេហ្នឹងហើយហើយយើងលក់តម្លៃធូរថ្លៃឲ្យហ្នឹងហើយលក់តែ 50000 ដូចគ្នាហ្នឹងហើយមកគ្រាប់ 50000 មកគ្រាប់ 50000 នេះហ្នឹងហើយដោយសម្រាប់បងប្អូនយើងចង់បានណាបងណាហ្នឹងហើយហើយឡកយើងទៅចាប់ចេញពីទ្រង់ធំហ្នឹងហើយចាប់ចេញពីទ្រង់ធំមកហើយវាជាងទំដាក់ទ្រង់មូលអញ្ចឹងវារៀងដូចប្លែកកន្លែងវាផ្អើលវាអីអញ្ចឹងណាហ្នឹងហើយរោមវាក៏វាអត់សូវស្អាតដែរយើងទៅចាប់មកនិយាយរួមយើងទៅអាឡុកយើងទៅចាប់មកពីទ្រង់ធំវាមិនបានទាន់បានស្អាតទេបងហ្នឹងហើយបើយក